Hey, so today, Nathan O'Connor, Kim Bart John Say, Honey, Jacamara, then Nathan O'Connor, Kapong Rung Jam, Kim Chuta, Minnie Banting Vipra, Hako, Minnie Manton Banting Vidai, Jung, some Ramnet Diamond Ton, here some Rajete, and movie the Oknum Komdor Ramson Ban, Jung the Tetan O'Connor, Camera, Pramoreka, Sapram Bundala, Dai Sony, Kompong Tum Let Luchi, Chiran Kruni, Viloy Menon, Hakim, Kajana Diamond Topi Ban Pra, Jung Mui Kamoni. The monk Kim Chong, but Jet Monte Tak, human man genet, 12 lap 8 day, Kangi Kim could taught, te, bong hang, nung prapta, via 12 ban away clap upon them. The nick Kim mean paper, 12 video, hey bro, what's up, ain't in gay lie? The Kim, nung yo via the tech hand crap toll, drum taught Moklo name toll and by a Knium bandung. Bro Camarani, Kikumpong by deep sack clang, tachi camera, doll album pot, some rap 12 lap. Tai, Tekum Kata, Ilu Lake or Prabandai, Mulhead Bun Time, Kyum Nung Prab Time Cry, Junkum Dopa, Comrum Long Video Child up at the job Tekum, Moy Job, Prukum, Chong Ban Viewer, but. Okay, Dumbong, Kyum I Prab Munta, Kyum Pachi, Pinchet the Luru Ring Robo Camarani Chiran, Vimotachi was in Clone Pizzeri or in Maroi, Tekum Pachi Swankum, that Sony Banton, Norm Ruring Dam, Mok Chenai Bun Time that Lunny. To clone with Polang Pizarate material composite, Women Men Pra Magnesium Alloy, Doy or Imroite, Sony Common Band Banchich Bapi Runi Dai, we actually draw tone polycarbonate, Bamni Vinu Aitwo ICV1 Isu Knunga Top Video 4K, Top Chimukum Dai Knunga Yapeju, Nepe Dai Jung, Ruyo Auto Power Off Knunga Kumratai, Tiang to clone and Tmo, ZV1 Muntungun Samrapka Kan Pralai, Tungun Trampi Rakas the Bone Gram, Jing I can die Moy Banjang's role. Hasuni got that chuaton bun tam some rap call me die, Nung Marim Dakan Dak hung mop, I can't take chuoy top some pit bun tam ban lop hung die. Kyum, Copinchet got that plunker hom toy moin a kamok strap, we put you some can clang some rap got hot by mok hung mok, wing a prop a young dung tajin bunch tot, room and ton bunch tot. The by bakam rani, jing I choy buton on off kang lurka ban, record ting a crown chain kaban, we bought a swipe reward, Nung but wing, no pay that jing bought a crown chow wing. ZV-1 មិនមាន viewfinder ទេចំណែកអេក្រង LCD ទំហំ 3 អេនេះក៏មិនអាចប្រើសម្រាប់ថតប៉ះបញ្ជាទៅលើការកំណត់បានដែរវាអាចបានត្រឹមការប៉ះដើម្បី focus ឬក៏ប៉ះពេលកំពុងចាក់វីដេអូប៉ុណ្ណោះ ចំណែកការប្រើកំណត់លើមុខងារទូទៅយើងត្រូវប្រើប៊ូតុងដែលគេបានដាក់ចូលមកស្រាប់ទៅតាមមុខងារផ្សេងៗគ្នា សម្រាប់ខ្ញុំផ្ទាល់បើទោះជាខ្ញុំមិនធ្វើ Got work up on chlatching moon look because some die. General Rook taught a kyum tot chain and video kumru the kyum behind the canoni. Good sort that got taught the pra auto thing off. Dumbbell yen at the quarter prologue show with side camera, rinet diamond ton you saw. I don't be smart peep chest dying, knock got taught, diamond come not serre ban. Jung time thing ban color profile chi tram, then S lock, then HEL 1, dot HEL 3. Jung jung I think kumru dynamic range, or ban can take poor chain peep camera. We'll awesome rap net the chunk crop crown with side poor video and chunk chat correct via a dress drop time. ZV-1 ប្រើអេគីវ៉ាលិន lens 24 ទៅ 70 mm sensor មួយ អេង វា ទំហំ 20 megapixel ជាមួយ aperture 1.8 ដល់ 2.8 កាមេរ៉ានេះមិនមែន សម្រាប់ ថត តែ វីដេអូ មួយ មុខ នោះ ទេ តែ វា ក៏ ផលិត រូបភាព ប៉ោះ បាន ល្អ ផង ដែរ side detail ឲ្យ បាន មក ល្អ ជាមួយ ការ zoom អស់ ក៏ រក្សា មិន ធ្លាក់ គុណភាព ច្រើន ឡើយ Video 4K លើនេះ វា អាច ធ្វើ បាន ត្រឹម 30 frame ប៉ុណ្ណោះ រី ឯ ការ ថត full HD វា អាច អស់ ដល់ 120 frame ចំណុចស្ទើរលើ 4K 60 frame នេះវាអាចនឹងមានអ្នកផ្សេងរអ៊ូច្រើនតាមពិតវាគួរតែអាចអស់ដល់ 4K 60 frame តែសម្រាប់ខ្ញុំភាគច្រើនគឺខ្ញុំថតត្រឹម 24 frame ទៅ 30 frame ទេព្រោះខ្ញុំចង់បានប្លង់បែប cinema បន្តិចហើយបើនិយាយពីសាច់វីដេអូគឺមិនធ្វើឲ្យភ្នែកខ្ញុំខកបំណងឡើយ ជាពិសេសខ្ញុំស្រឡាញ់ទៅលើទឹកពណ៌ធម្មជាតិដែលកាមេរ៉ានេះផលិតឲ្យវាខាប់ស្អាតមែនទែនវាសឹងតែអាចប្រើចំនួនប្លង់B-roll របស់ខ្ញុំបាន ហើយវាក៏នឹងក្លាយជាកាមេរ៉ាទី2ដែលខ្ញុំអាចដាក់តាមខ្លួនបន្ទាប់ពីA7 Max III របស់ខ្ញុំដែរទាំងសម្លេងស្រូបចេញពីមីកខាងមុខនេះវាផលិតគុណភាពខ្ពស់យើងសង្កេតតែមិនចាំបាច់ត្រូវការមីកដតក្រៅបន្ថែមឡើយបើយើងថតការនិយាយធម្មតាឬថតគៀនៅក្នុងបន្ទប់អាចនិយាយបានថាគុណភាពថតចេញពីមីកតម្រង់ទិសបីគ្រាប់លើនេះវាស្រូបបានច្បាស់និងលាន់ធ្ងន់ល្អជាងកាមេរ៉ា DSLR ជាច្រើននៅក្នុងពេលនេះក្រាន់តែបើអ្នកថតនៅទីតាំងឆ្ងាយឬត្រូវការសម្លេងស្រូបបានច្បាស់ជាងនេះយើងក៏អាចដោនមីកស្រូបសម្លេងផ្សេងតាមរន្ធ 3.6 mm បានហើយវិញវាធ្វើតែបន្ថែមមកស្រាប់នឹងពិតជាជួយទប់សម្លេងខ្យល់បានច្រើនដែរពេលចាំបាច់ដាក់វាទៅវាមានប្រយោជន៍នៅក្នុងកលៈទេសៈដែលមានខ្យល់បក់ខ្លាំងហើយខ្ញុំបានលេងសាប់លេងសាប់នៅខ្លែងនោះខ្ញុំជួយទៅ
ចំណែកការទប់លំនឹងលើនេះខ្ញុំអាចអបការីមួយចំនួនដល់វាបន្ថែមបាននិយាយមែនយើងសឹងតែមិនត្រូវការដងទប់លំនឹងបន្ថែមពីកាមេរ៉ានេះទេយើងអាចកាន់ដាថតដល់មិនចាំបាច់បារម្ភពីរូបភាពចុងក្រោយផលិតចេញមកប្រើកាមិនបាននោះឡើយគឺវាស្មូតថេលល្អតែម្ដងយ៉ាងណាក៏ដោយត្រង់នេះខ្ញុំចង់សង្កត់បន្តិចផងដែរព្រោះវាមានម៉ូដពីរលើនេះគឺ Standard និង Active Steady បើយើងរកយកActive វារក្សាលំនឹងបានខ្ពស់ជាង Standard មែនតែវាក៏ក្របកាត់សៃរូបភាពចូលក្នុងប្រមាណជា25%រយបន្ថែមដែរអញ្ចឹងបើយើងថតនៅពេលដើរវានឹងឃើញមុខយើងរៀងណែនពេញប្លង់តែម្ដងដូចនេះខ្ញុំសូមណែនាំឲ្យប្រើវាតែប្លង់ថតទេសភាពឬថតអ្នកដតីក្រៅពីខ្លួនឯងទៅវាសមនឹងសមត្ថភាពនេះជាងសម្រាប់ Standard ដូចខ្ញុំបានបញ្ជាក់អញ្ចឹងវាទប់លំនឹងមិនបានខ្ពស់ដូចActive ទេតែវាធ្វើបានគ្រាន់បើឲ្យប៉ុណ្ណឹងវាល្មមអាចថតប្លង់ខាងមុខបានទូលាយបន្តិចជាមួយផ្ទៃ background ខាងក្រោយច្រើនហើយបើនិយាយពីបេកក្រោនខាងក្រោយវាជាលើកដំបូងដែលយើងមិនចាំបាច់បារម្ភពីរឿងស្រីអបិឈរដើម្បីបានផ្ទៃខាងក្រោយព្រាលទីនោះទេដោយ Sony បានកុំមុខងារបេកក្រោនបូកេចូលមកស្រាប់តាំងពីហើយប្រអប់ដំបូងគេក៏ដាក់ប៊ូតុង CV1 មួយបន្ថែមនៅកែងខាងលើនេះដែរដើម្បីងាយចុចក្នុងការបិទបើកវាធ្វើបានដោយលេងស៊ីអញ្ចឹងដោយប្លង់នេះយើងអាចឃើញផ្ទៃខាងក្រោយច្បាស់ធម្មតាត្រូវអត់អញ្ចឹងខ្ញុំនឹងធ្វើការចុចបើក Defocus Boom ផ្ទៃខាងក្រោយឡើងព្រាលចេញឲ្យហ្វេសប៊ុកគេដូចថតប្លង់ផុតត្រេនអញ្ចឹងវាមិនប្លើខ្លាំងពេកទេតែប៉ុននេះវាលើពីការស្នើសុំហើយសម្រាប់អ្នកដែលមិនចូលចិត្តចូលទៅកំណត់ setting ច្រើនចំណុចដែលSony មិនបានបន្ថែមលើ ZV-1 គឺ focusing មិនមានបំពាក់មកទេអខ្ញុំយល់ពីហេតុផលនេះតែលើ version ក្រោយបើមានវានឹងកាន់តែល្អសម្រាប់ការថតបែប manual យើងអាចមួយសេរី focus បានស្រួលជាងការចុចបញ្ជាតាមប៊ូតុងបែបនេះ Sony ទុកចិត្តខ្លាំងលើ system hybrid autofocus ថ្មីរបស់ខ្លួនហើយថាខ្ញុំនិយាយលេងក៏បានដែរតែគេមិនធ្វើលេងទេគេដាំត្រូវលើការសម្គាល់ភ្នែកនិងសម្គាល់មុខបានសឹងតែ 99%ទៅហើយ វានឹងផ្ដោតសិតចាប់ focus យកមុខយើងឲ្យស្ថិតច្បាស់ក្នុងប្លង់គ្រប់ពេលដែលកាមេរ៉ាបាយចំសូម្បីល្បឿនសម្គាល់ក៏គណនាលឿនខ្លាំងទៀតផងទោះបីយើងថតសាត់ក៏វាចាប់បានស្មើច្បាស់ដែរតាំងពីចម្ងាយឆ្ងាយមកចម្ងាយជិត មុងឯមួយទៀតមុងឯនឹងវាប្រកាសជាត្រូវចិត្តអ្នកលក់លេនិងលក់អីវ៉ាន់អនឡាញព្រោះពេលគាត់លើកអីវ៉ាន់ដាក់ពីមុខកាមេរ៉ាពេលខ្លះវាមិនចាប់យកបានច្បាស់វាឃើញព្រាលពេលខ្លះវាក៏ចំណាយពេលយូរដើម្បីសម្គាល់អញ្ចឹងវាថាមចិត្តមែនតែនសម្រាប់ពួកគាត់ដូចនេះ Sonyយល់ពីទុកលំបាកអ្នកឡាយនៅស្រុកខ្មែរក្រុមការងារគេក៏ចំណាយពេលប្រជុំគ្នាច្រើនដើម្បីដោះស្រាយបញ្ហានេះដែរខ្ញុំនិយាយលេងទេតែពិតគេផលិតមកសម្រាប់អ្នកប្រើទាំងអស់ មុងនេះគេហៅថាProduction Showcase នៅពេលដែលយើងបើករាល់ពេលដែលយើងលើកអីវ៉ាន់ផលិតផលអ្វីមួយដាក់ចំពីមុខកាមេរ៉ាវានឹងធ្វើការសម្គាល់ Focus ចាប់យកភ្លាមៗ VI អត្ថិភាពរាល់របស់អ្វីដែលយើងកាន់លើកឡើងចំនួនមុខហើយពេលដែលទម្លាក់ចុះវានឹងចាប់យកមុខយើងវិញដោយស្វ័យប្រវត្តិតែខ្ញុំក៏សូមបញ្ជាក់ថានៅពេលដែលយើងបើមុងនេះវានឹងបិទមុខងារទប់លំនឹងដោយខ្លួនឯង អញ្ចឹងវាមិនល្អសម្រាប់ពេលថតដើរនោះទេវាតម្រូវឲ្យប្រើសម្រាប់ការថតដាក់មួយកន្លែងតែប៉ុណ្ណោះហើយបើសិនជាអ្នកមិនមានទំនុកចិត្តលើមុខខ្លួនឯងខ្លាចវាមិនឃើញម៉ូដឬមិនឃើញរលោងស្អាតដូចលេដែលខ្លួនព្យាយាមលក់ Sony ក៏ដាក់មុខងារយូធីម៉ូដចេញមកជួយដែរអ្នកអាចរកយកពីកម្រិត1ដល់កម្រិត3ទៅតាមការពេញចិត្តគ្រាន់តែកម្រិត3 វានឹងឃើញម៉ូដលើពីការពិតពេកយោបល់ខ្ញុំត្រឹមមួយឬពីរគឺវាគ្រប់គ្រាន់ហើយទីបំផុតយើងក៏ទទួលបាន ND filter ផងដែរលើកាមេរ៉ាមួយចំនួនលើមុនមុខងារនេះមិនដាក់ឲ្យប្រើនោះទេតែលើកនេះវា built-in ចេញពីខាងក្នុងម៉ូដស្រាប់ យើងអាចបិទបើកបានវាល្អសម្រាប់ការថតប្លង់ដែលមានពន្លឺខ្លាំងដើម្បីការពារការឆេះលើសាច់រូបភាពឬចង់ឃើញសិនស្រទន់បន្តិចមុខងារសំខាន់បំផុតមួយដែលខ្ញុំចូលចិត្តនោះគឺ Face Priority Exposure ដូចយើងថតប្លង់ដើរពីមុខទៅភ្លឺឬពីប្លង់ភ្លឺចូលទៅមុខវិញកាមេរ៉ាធម្មតាវានឹងមានពេលពិបាកបន្តិចទៅលើការចាប់យកមុខនិងមិនអាចរក្សាមុខយើងឃើញភ្លឺច្បាស់នោះទេពេលខ្លះយើងត្រូវកំណត់ ISO បន្ថែមដល់ខ្លួនឯងតែលើ ZV-1វានឹងផ្ដល់អត្ថិភាពដល់មុខយើងមុនគេបំផុតវានឹងចាប់ Focus មុខយើងនិងធានាយ៉ាងណារក្សាឲ្យភ្លឺទាំងប្លង់នៅខាងក្នុងនិងនៅខាងក្រៅហើយវាធ្វើបានមែនបើទោះពេលខ្លះវាមានល្បឿនឆ្លាស់ទៅមកយឺតបន្តិចក្តីតែវាមានប្រយោជន៍បំផុតសម្រាប់អ្នកដើរ vlog ដែលកំពុងថតឆ្លាស់ពីប្លង់ងងឹតទៅភ្លឺនិងពីភ្លឺទៅងងឹតវិញសម្រាប់ថ្មវាប្រើប្រភេទថ្មដដែលដោយពពុះ RX100 ដែរ 1240 mAh ហើយប៉ុននេះការសាកថតកម្រិតវីដេអូ 4K ជាប់របស់ខ្ញុំវាស៊ូបានខ្ទង់ 1 ម៉ោងដែរ ទម្រាំដាច់ខ្យល់ ហើយយើងក៏អាចសាកថ្មចូលបានតាមរន្ធ micro USB វាចំណាយពេលខ្ញុំប្រមាណជា 2 ម៉ោងដើម្បីសាកវិញពេញ តែបើអ្នកមានដុំសាកក្រៅឬសាកគួរថ្មមួយវានឹងកាន់តែល្អយើងនឹងងាយទិញវាចេញឆ្លាស់ទៅមកបាន ចំណុចដែលខ្ញុំរៀងមិនតាន់ពេញចិត្តខ្លាំងពីកាមេរ៉ានេះគឺការមិនដាក់រន្ធដុតកាសនិងមិនប្រើ USB-C ជាពិសេសគឺការសម្រេចចិត្តបំពាក់ focal length ត្រឹម 24mm លើនេះបើទោះជាខ្ញុំមិនដាក់ធ្វើ vlog ក៏ខ្ញុំយល់ចិត្តពីអ្នកធ្វើ vlog ដែរខ្ញុំពេញចិត្តហើយការបំពាក់ lens លឿន 1.8
Tại mình là trong bàn sensor đã thọt nên một cổ bê nữ tế. Vì thọt phong mình bàn tử lý lõ lại. Bộ bê khá là, có khi nhóm trong ai khơi tế sử dụng kháng cao tràn, rồi có ở với tràn tiết để cả lăng kháng cao khăn nông cao bì một cổ bọc nhóm đài. Lúc tràn này tế dưới mình đầy vên trong tự cao rồi bà đoàn cản bằng thêm, tớp ai thọt trên bì một bàn chân ngay. Chia sẻ đây, đôi phong này khi nhóm càng đoàn thọt phong, nâng thọt trầm standard phong. Hãy khi nhóm có ai một đài khi nhóm càng đa thọt đài. Dương ai khơi thao vì cổ phong cho kỳ khăn, mình khơi tế sử dụng kháng cao tràn, chương một cổ bọc lưu này lại. Cho tầm rộng đã active steady tiết, vì nâng crop cắt các ba cho càng tài tràn, vì nâng thua ai equivalent lên 14mm, khơi sang tài đôi 30mm hai. Ở xâm nông bộ khí nhóm, cứ khí nhóm bọn ở Sony bà lên tù lý chương này bằng tích lực rồi. Ai trâm 18mm ấy, cứ khí nhóm xoá cùng một hoạt hai. Pro crop bình ní, khí nhóm chích tư tại group chùm nội đại camera đi miền. Khí nhóm có sở lãnh mục nghị trí tràn để Sony bắn đã cho phong đáy, tên các focus chấp nếch nâng mục bàn lươn, cả tù lùm nâng bàn cấp bùa, xoay video mất sát, ai còn bọt bàn xâm lý sổ bàn chụp ba, mục nghị chùm nối xâm rõ, nâng cao bằng cao đại Facebook kê trên bì video phong đáy. Vì bất chí mình nghĩ rồi camera tôi bàn ní, nhuận mục nghị tràn bàm ní, trên bì đầm lại bàn ní lại. Vì nghĩ sử dụng can, vì nghĩ sử dụng pra, hay vì có nghĩ sử dụng xâm rạp ai khí nhóm, nè nôm tờ đó nè tình ọc ní để trong bàn camera mùi, tục rôn thọ đa linh cầm sàn nâng bà cọp càng nghĩa bài creator, rư bàm nè lụt tùm nình phong đáy. Okay, chẳng, nếu chỉ ở với để khi nhóm chọn này dây vì Sony ZV-1. Ở khi nhóm bạn chích vì hai, cho khi nhóm vinh cất dạng ở đây, cùng play sổ xe dụng bó nâng kháng cao mà khi nhóm đăng phong, xin khâm thay nhẹ cho chết, hãy khi nhóm nâng này dây tự cản nhẹ tầng ở khi nhóm, nâng video cao tiết.